ម្ដេចតេជោហ៊ុនសែននៅរាត្រីថ្ងៃទី23ខែមេសានេះបានប្រកាសតាមទំព័រ Facebook ផ្លូវការថាសម្ដេចលើកឡើងទោសចំពោះកំហុសខុសឆ្គងរបស់លោកជាពូចអតីតតំណាងរាជគណៈបកសង្គ្រោះជាតិនិងមន្ត្រីជាន់ខ្ពស់គណៈបកភ្លើងទៀនដែលធ្លាប់ប្រាស្រ័យសម្ដីលើសលួសមកលើសម្ដេចតេជោ VX2 ជីវិតកាន់តែរីករាយកាន់តែរស់រវើកជាមួយគ្នានេះសម្ដេចក៏បានប្រកាសថានឹងឲ្យមេធាវីដកពាក្យបណ្ដឹងដែលធ្លាប់បណ្ដឹងលោកជាពូចកាលពីខែឧសភាឆ្នាំ2023កន្លងទៅសម្ដេចតេជោបានសម្រេចអត់អោនចំពោះកំហុសខុសឆ្គងរបស់លោកជាពូចបែបនេះគឺបន្ទាប់ពីអ្នកនយោបាយប្រឆាំងរូបនេះបានដាក់លិខិតសុំទោសមកសម្ដេចចំពោះការប្រព្រឹត្តពាក្យពេចន៍មិនសមគួរប៉ះពាល់ដល់សម្ដេចតេជោជាពិសេសប៉ះពាល់ដល់ដំណើរការអភិវឌ្ឍសន្តិភាពស្ថិរភាពនិងគោលនយោបាយនានារបស់រាជរដ្ឋាភិបាលកម្ពុជាសម្ដេចតេជោបានសរសេរនៅលើទំព័រ Facebook ដូចនេះថាខ្ញុំបានទទួលរួចហើយនៅលិខិតរបស់លោកក្នុងស្មារតីបង្រួបបង្រួមជាតិខ្ញុំសូមទទួលយកការសុំអភ័យទោសរបស់លោកខ្ញុំនឹងឲ្យមេធាវីរបស់ខ្ញុំដកពាក្យបណ្ដឹងចេញពីតុលាការដើម្បីបញ្ចប់រឿងនេះឲ្យបានឆាប់សម្ដេចតេជោក៏បានបញ្ជាក់ថាសម្ដេចនឹងទទួលយកការសុំទោសពីមនុស្សផ្សេងទៀតដែលទទួលកំហុសនិងប្រកាសផ្ដាច់ខ្លួនចេញពីជនក្បត់ជាតិ3ចំនួននិងលើកលែងទោសឲ្យពួកគេតែសម្ដេចមិនអត់ឱនឲ្យជនណាឬក្រុមណាក៏ដោយដែលបន្តដើរតាមជនក្បត់ជាតិនេះជាដាច់ខាតបន្ថែមពីការប្រកាសមិនអត់ឱនឲ្យជនក្បត់ជាតិ3ចំនួនសម្ដេចតេជោហ៊ុនសែនក៏ប្រកាសថានឹងបន្តប្រើផ្លូវច្បាប់ដើម្បីចាត់ការលើក្រុមណាឬបុគ្គលណាដែលជេរប្រមាថមូលបង្កាច់មកលើគណៈបកឬមកលើរូបសម្ដេចតទៅទៀតដោយគ្មានការលើកលែងសម្ដេចតេជោបានបញ្ជាក់ដាច់ណាត់ថាយើងមិនអាចអត់ឱនឲ្យបានទេចំពោះជនណាឬក្រុមណាក៏ដោយមិនថាខ្មែរឬបរទេសដែលចង់ដុតផ្ទះយើងដើម្បីចំអិនពងមាន់របស់អ្នកបានឡើយនៅក្នុងខែមេសានេះសម្ដេចតេជោហ៊ុនសែនបានទម្លាក់ឲ្យដឹងនៅអតីតអ្នកនយោបាយប្រឆាំងចំនួន3រូបគឺលោកមុំអាសនីទី2គឺលោកគង់សភានិងទី3លោកជាពូចដែលបានទទួលស្គាល់ចំពោះកំហុសខុសឆ្គងកាលពីអតីតកាលនឹងបានសុំទោសចំពោះសម្ដេចជាការកត់សម្គាល់គ្មានមួយណាដែលខុសគ្នាឡើយពលគឺអ្នកទាំង3បានសុំទោសចំពោះសម្ដេចតេជោដោយគ្នា